ូបាទថ្ងៃនេះយើងមកមើលសัตว์កន្លែងកើតខាងចំអូទ្រីសបាទមើលនេះប៉ុណ្ណានៃនេះមើលមុខគេបើកនេះភ្លឹបច្រើនណាស់នេះសោអូទ្រីសនេះច្រើនណាស់មើលទៅមកចំការគេនេះគឺសិតតែសោអូទ្រីសនេះមានជាមទៀតជាមនៅខាងនោះច្រើនណាស់មកចូលចិត្តគេខ្លាចផ្ដែកភ្លឹបច្រើនណាស់